សូមគោរពគណៈអធិបតីសូមគោរពអៃដមលោកជំទាវអស់លោកលោកស្រីតំណាងក្រសួងស្ថាប័នជាពិសេសតំណាងគណៈបកនយោបាយសូមគោរពអៃដមលោកលោកស្រីតំណាងស្ថានទូតជប៉ុននិងអង្គការចៃការលោកលោកស្រីតំណាងអង្គការមិនមែនរដ្ឋាភិបាលជាតិនិងអន្តរជាតិលោកលោកស្រីមន្ត្រីកោជបលោកលោកស្រីអ្នកសារព័ត៌មានជាតិនិងអន្តរជាតិថ្ងៃនេះក្នុងនាមគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអាយដំប្រធានខ្លួនខ្ញុំផ្ទាល់មានសេចក្តីសោមនស្សរីករាយនិងស្វាគមន៍យ៉ាងកក់ក្តៅជាថ្មីចំពោះវត្តមានអាយដំលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ជាពិសេសដែលបានឆ្លៀតឱកាសអញ្ជើញចូលរួមក្នុងកម្មវិធីប្រជុំជាមួយភាគីពាក់ព័ន្ធដែលកិច្ចប្រជុំនេះធ្វើឡើងដើម្បីធ្វើការផ្សព្វផ្សាយអំពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខណ្ឌអាណត្តិទី3ឆ្នាំ2019យោងសេចក្តីសម្រេចលេខ77សសរចុះថ្ងៃទី30ខែតុលាឆ្នាំ2018របស់រាជរដ្ឋាភិបាលកម្ពុជាដែលបានកំណត់យកថ្ងៃទី26ខែឧសភាឆ្នាំ2019ជាថ្ងៃបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខណ្ឌអាណត្តិទី3និងយោងច្បាប់ស្តីពីការបោះឆ្នោតកោជបមានភារកិច្ចត្រូវរៀបចំផែនការមេប្រតិទិនបទបញ្ជានិងនីតិវិធីសម្រាប់ធានាដល់ដំណើរការបោះឆ្នោតឲ្យប្រព្រឹត្តទៅដោយរលូនសេរីត្រឹមត្រូវនិងយុត្តិធម៌ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគឺជាការបោះឆ្នោតអសកលតាមប្រព័ន្ធសមមាត្រដែលមានសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងមុខតំណែងជាអ្នកបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាទាំងពីរប្រភេទនេះគឺក្រុមប្រឹក្សារាជធានីក្រុមប្រឹក្សាខេត្តនិងក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខណ្ឌអ្នកបោះឆ្នោតត្រូវបោះឆ្នោត2ដងក្នុងពេលតែមួយដោយប្រើសញ្ញាឆ្នោត2ប្រភេទផ្សេងគ្នាគឺសញ្ញាឆ្នោតប្រភេទទី1មានផ្ទៃពណ៌លឿងប្រើសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាក្រុងស្រុកខណ្ឌនិងសញ្ញាឆ្នោតប្រភេទទី2មានផ្ទៃពណ៌សប្រើសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តអាយដមលោកជំទាវលោកលោកស្រីដើម្បីធានាឲ្យការបោះឆ្នោតជ្រើសក្រុមប្រឹក្សាទទួលបានជោគជ័យទាំងកោះចុបគណៈបកនយោបាយអាញាធិបតេយ្យពាន់និងគ្រប់ភាគីទាំងអស់ត្រូវយកចិត្តទុកដាក់ដោយការទទួលខុសត្រូវខ្ពស់ចូលរួមក្នុងការអនុវត្តទួលនីតិនិងភារកិច្ចរៀងៗខ្លួនគ្រប់ដំណាក់កាលនៃការបោះឆ្នោតជាពិសេសត្រូវប្រកាន់ខ្ជាប់នូវក្រមសីលធម៌សម្រាប់ការបោះឆ្នោតដំណាក់កាលសំខាន់ៗមានដូចខាងក្រោមទី1
ដំណាក់កាលចុះឈ្មោះបោះឆ្នោតយោងតាមប្រតិទិនរបស់កោជបការចុះឈ្មោះបោះឆ្នោតត្រូវចាប់ដើមពីថ្ងៃទី4ដល់ថ្ងៃទី27ខែមិនិនាឆ្នាំ2019គឺមានរយៈពេល24ថ្ងៃអ្នកបោះឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សានេះគឺជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងមុខតំណែងដែលមានសមាជិកសរុបចំនួន11,572រូបនៅទូទាំងប្រទេសការចុះឈ្មោះបោះឆ្នោតត្រូវអនុវត្តតាមរបៀបស្រង់ឈ្មោះនៅតាមឃុំសង្កាត់និងបញ្ជូនតាមឋានានុក្រមមកកោជបទី2ការចុះបញ្ជីគណៈបកនយោបាយចុះឈ្មោះបោះឆ្នោតនិងបញ្ជីបេក្ខជនចុះឈ្មោះដំណាក់កាលនេះមានរយៈពេលតែ5ថ្ងៃប៉ុណ្ណោះគឺចាប់ដើមពីថ្ងៃទី7ដល់ថ្ងៃទី11ខែមិនិនាឆ្នាំ2019គណៈបកនយោបាយដែលបានចុះបញ្ជីស្របច្បាប់ស្ដីពីគណៈបកនយោបាយនៅក្រសួងមហាផ្ទៃមានសិទ្ធចុះបញ្ជីគណៈបកនយោបាយចុះឈ្មោះបោះឆ្នោតនិងបញ្ជីបេក្ខជនចុះឈ្មោះសម្រាប់ការបោះឆ្នោតជ្រើសក្រុមប្រឹក្សានៅកោធខប3ដំណាក់កាលឃោសនាបោះឆ្នោតគឺចាប់ផ្ដើមពីថ្ងៃទី17ដល់ថ្ងៃទី24ខែឧសភាឆ្នាំ2019មានរយៈពេល8ថ្ងៃគឺត្រូវបានកាត់បន្ថយបើយើងប្រៀបធៀបកាលពីអាណត្តិទី1និងអាណត្តិទី2ការឃោសនាបោះឆ្នោតនេះមានរយៈពេល15ថ្ងៃទី4ការបោះឆ្នោតការរាប់សន្លឹកឆ្នោតនិងការបូកសរុបលទ្ធផលនៃការបោះឆ្នោតទី5ការផ្សព្វផ្សាយលទ្ធផលនៃការបោះឆ្នោតចំពោះនីតិវិធីលំអិតក្នុងដំណាក់កាលនីមួយនីមួយក៏ចុះបោះនឹងជម្រាបជូនជាបន្តបន្ទាប់ក្នុងកិច្ចប្រជុំជាមួយភាគីពាក់ព័ន្ធនៅពេលក្រោយក្រោយទៀតដោយផ្អែកតាមប្រតិទិនការងារអាយដាមលោកជំទាវអស់លោកលោកស្រីឆ្លៀតក្នុងឱកាសនេះខ្ញុំក៏សូមបញ្ជាក់ផងដែរថាសម្រាប់ការបោះឆ្នោតជ្រើសក្រុមប្រឹក្សាអាណត្តិទី3នេះបើប្រៀបធៀបនឹងការបោះឆ្នោតជ្រើសក្រុមប្រឹក្សាអាណត្តិទី1ឆ្នាំ2009និងអាណត្តិទី2ឆ្នាំ2014ចំនួនអ្នកបោះឆ្នោតចំនួនមណ្ឌលបោះឆ្នោតនិងចំនួនសមាជិកក្រុមប្រឹក្សាគ្រប់ប្រភេទមានការកើនឡើងដូចខាងក្រោមអាណត្តិទី1ឆ្នាំ2009ចំនួនឃុំសង្កាត់មាន1,621ចំនួនសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មាន11,353នាក់ចំនួនរាជធានីខេត្តទូទាំងប្រទេសមាន24ចំនួនក្រុងស្រុកខណ្ឌទូទាំងប្រទេសមាន193ចំនួនអាសនៈសមាជិកក្រុមប្រឹក្សារាជធានីខេត្តមានចំនួន374ចំនួនអាសនៈសមាជិកក្រុមប្រឹក្សាក្រុងស្រុកខណ្ឌមានចំនួន2,861ដោយឡែកក្នុងឆ្នាំ2011កោជបបានរៀបចំការបោះឆ្នោតឡើងវិញដើម្បីជ្រើសរើសក្រុមប្រឹក្សាខណ្ឌពូសែនជ័យដែលមានសមាជិកក្រុមប្រឹក្សាចំនួន19រូបអាណត្តិទី2ឆ្នាំ2014ឃុំសង្កាត់មានចំនួន1,633សមាជិកក្រុមប្រឹក្សាឃុំសង្កាត់មានចំនួន11,459អ្នកចំនួនរាជធានីខេត្តទូទាំងប្រទេសមានចំនួន25ចំនួនក្រុងស្រុកខណ្ឌទូទាំងប្រទេសមាន197អាសនៈសមាជិកក្រុមប្រឹក្សារាជធានីខេត្តមានចំនួន393
អាសនៈសមាជិកក្រុមប្រឹក្សាក្រុងស្រុកខណ្ឌមានចំនួន2931អាណត្តិទី3ឆ្នាំ2019ឃុំសង្កាត់មានចំនួន1646សមាជិកក្រុមប្រឹក្សាឃុំសង្កាត់មានចំនួន11572ចំនួនរាជធានីខេត្តទូទាំងប្រទេស25ចំនួនក្រុងស្រុកខណ្ឌទូទាំងប្រទេសមានចំនួន203ចំនួនអាសនៈសមាជិកក្រុមប្រឹក្សារាជធានីខេត្តមាន559ចំនួនអាសនៈសមាជិកក្រុមប្រឹក្សាក្រុងស្រុកខណ្ឌមានចំនួន3555ដូច្នេះយើងសង្កេតឃើញថាពីអាណត្តិទី1ដល់អាណត្តិទី3ចំនួនក្រុមប្រឹក្សារាជធានីខេត្តមានការកើនឡើងពី374រូបដល់559រូបនិងចំនួនក្រុមប្រឹក្សាក្រុងស្រុកខណ្ឌកើនឡើងពី2861រូបដល់3555រូបឯកឧត្តមលោកជំទាវលោកស្រីខ្ញុំសូមបញ្ជាក់ខ្លឹមសារជូនទៅនេះ